បងប្អូនឲ្យវាធ្វើគ្នាតិចមុំធំឯអសងពុកបាទសងពុកសងពុកក៏ខ្វាន់ក៏កាចណារត់ទៅវៃណាហើយមុំធំវាមុំធំអ្នកប្រយុទ្ធហ៎បាទព្រោះវាពូជអ្នកចម្បាំងណាបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាជំរាបសួរសាជាថ្មីបងប្អូនឥឡូវនេះមកសងសឹកទៀតហើយបងប្អូនថ្ងៃនេះយើងយកមកពីរតែម្ដងពីអ្នកបងប្អូនហើយយើងលេងលើក្រោមតែម្ដងថ្ងៃនេះបងប្អូនយកអាសងគុកហើយនឹងអាខ្មុំធំមកថ្ងៃនេះមកឲ្យដល់ជើងភ្នំបាទមកដល់កន្លែងវាហើយនិយាយពីថាទឹកដីនេះបងប្អូនតំណងលើសពីតំណងហ្មងបងប្អូនដោយសារនេះវាជាប់ជើងភ្នំហើយវាមានដីវាបងប្អូនគេកាយធ្វើចកាហើយនោះលក់ពងថាគូគ្នាពីនោះបាទនោះបដេញគ្នាពីនោះបងប្អូនឥឡូវយើងតោះយើងដើរទៅសំសំគ្នាហើយដាក់នៅជាជើងភ្នំមួយហើយខ្ញុំដាក់នឹងដីមួយដាក់ក្បែរជើងភ្នំហ្នឹងនោះនោះពុយពុយឡើងទៀតដោយសារពីម្សិលមិញយ៉ាអត់កង់ថ្ងៃពីម្សិលមិញខ្ញុំដាក់នៅក្រោមបងប្អូនក្បែរមាត់ទឹកចឹងវាអត់នេះវាអត់ចោះមកតែទូចទូចឥឡូវនេះយើងលេងលើមួយក្រោមមួយអញ្ចឹងចាំតាមដានបងប្អូនទោះបីមកមិនមកក៏យើងបានមើលធ្នាក់យើងធ្វើដែរពីព្រោះអាព្រៃវាច្រើននេះមិញហើឡើងឡើងមួយមិញដើមនេះអញ្ចឹងចាំតាមដានឥឡូវយើងដើរទៅអស់នេះអូអត់ទៅរកមើលដើមរៀងស្លាស់ស្លាស់តិចហើយយើងដាក់ក៏អត់ឲ្យអាធ្នាក់លើឆ្ងាយពីធ្នាក់ក្រោមពេកហើយជួយហៅណាបងប្អូនទៅដល់កន្លែងយើងបងប្អូនទៅដល់កន្លែងវាដេកមកណាបងប្អូនអើយសម្រាប់អ្នកស្រឡាញ់ខាងបាក់សៃធ្នាក់គឺយល់អារម្មណ៍មួយហ្នឹងបាទតស៊ូណានោះនោះនោះលើដើមសៃមើលរៃវ៉ាន់ដឹងនេះស្ពងស្ពេងមានលើមានក្រោមតែសบายចិត្តបានលេងគឺសบายចិត្តបាទឲ្យតែមានឱកាសបាទគឺដឹងតែសบายបាទនោះនោះនោះលើដើមសៃនោះទេឃើញលើដើមសៃចាក់ចាក់ក្បែរហ្នឹងហ្មងអូទេសភាពខ្ចីញញហ្មងបាទនេះនៅខាងលើភ្នំបងប្អូនប៉ុន្តែដោយសារដីកកាយមើលឃើញវាធំធេងដាក់លេខទួលបន្តិចថ្ងៃនេះចុះមិនចុះដឹងគ្នានេះឃើញប្លង់នេះអាសងគុកដាក់លើតែមិនជាដាក់ចូលពេកដាក់ខាងក្រៅដែរទេហើយអាក្នុងធំក៏ដាក់ឆ្ងាយដែរនោះវាយពួយឡើងទៀតនេះហើយចេញទៅនោះទៅគិតថាតាមដំណងណាជប់សំខាន់រកកន្លែងដាក់ឥឡូវសិនអាសងគុកសិននេះក្នុងធំអាចថាដីវាលហ្នឹងហើយដោយសារឲ្យវាមើលឃើញគ្នាណាដាក់ក្បែរគ្នាកុំឲ្យវាឆ្ងាយទៅជួយហៅគ្នាអញ្ចឹងណានេះអាក្នុងធំអាសងគុកអាចថាដាក់តាមដើមឈើហ្នឹងឬក៏នោះមានមេឃនោះមួយនោះមេឃនោះស្លាស់ល្អអូខេតោះបងប្អូនលើតាមដានយើងចាក់ជុងហើយម្នាក់លើកឡើងលើហៀងងឹតថែមលើទៀតឥឡូវខ្ញុំទៅឡើងអាសងគុកមុនហ្នឹងហើយនោះបងប្អូនលឺគេនៅកឹកកឹកកឹកបងប្អូនលឺឥឡូវហើយមួយបងប្អូនយើងតោះក្លឹះវាសិនយើងលើអានេះមួយអាយ៉ានោះអូវាយពុយទៀតបងប្អូនវាយពុយទៀតឥឡូវយើងចាក់កាន់អានេះយកទៅឡើងមួយសិនបងប្អូនអូខេឥឡូវយើងຕົកអាធំធំនេះសិនណាយើងទៅលើកនេះមកផ្លែចិត្តតោះយើងលើកវាចោលមួយហើយយើងមកបាទនិយាយបងប្អូនទៅនិយាយបងបែបទេយើងហើយមកនេះឥឡូវមើលស៊ូមមើលអូខេកងនេះបើសិនជាមកវាយវាចូលដល់កន្លះអស់វាទៅដីនេះជុំទៅនោះហៅបាត់ទៅបាត់បងប្អូនអើយជុំសិនមើលឃើញអាណាមើលមានកាមេរ៉ាចាក់ហ្នឹងបាទមកយូរកាអូយម៉ែអើយមកដល់ចិត្តនេះដីរឹងទៀតបងតុបចេញ ញាត់វិញដល់ខ្លួនណា តោះចូលទៅក្នុងតោះគេហើយបាន មានកណាត់ទេ ថ្មីហ្នឹងបាទខ្ញុំសុំចូលពួនក្នុងព្រៃភ្នំហើយមកបោះពួនហើពេញនឹងបងប្អូនតែឥឡូវវាអត់ហ៊ានចុះហើយមេឃក៏ចិត្តយកបាយដែរអញ្ចឹងសម្រាប់លទ្ធផលថ្ងៃនេះគឺអំបិលទៀតហើយអ្នកយើងក៏ធ្វើណាស់ដែរអាខ្មុំធំហើយជាពិសេសអាសងគុកក៏ធ្វើខ្លាំងដែរចាំមើលបងប្អូនមើលនៅក្នុងកាមេរ៉ាលើបងប្អូនអញ្ចឹងយើងយើងដាក់ធ្នាក់វិញបងប្អូនដោយសារវាអត់ហ៊ានមកព្រៃភ្នំតាមពិតប្លង់នេះបងប្អូនឥឡូវយើងមើលប្លង់តិចនេះយើងមើលប្លង់បងប្អូនមើលតំណងនេះបើសិនជាលោកព្រៃហ៊ានអ្នកយើងធ្វើប៉ុណ្ណឹងបងប្អូនជាប់ជើងភ្នំហើយមានដីវាលចេះហើយលោកយំកោះចេះអ្នកយើងធ្វើប៉ុណ្ណឹងសំតែចុះមកបានវៃតែឥឡូវស្អីហ៎បងប្អូនណាគឺវាអត់ហ៊ានទេតែបានវីដេអូចែកជូនបងប្អូនទេសនាលេងកំសាន្តសំខាន់បានមើលទេសភាពព្រៃភ្នំស្អាតចឹងណាបងប្អូននេះភ្នំស្រុកខ្ញុំបងប្អូនខេត្តកពតក្រុមកោជ័យខេត្តកពតហើយនេះគេហៅថាភ្នំរោមបាទភ្នំរោមដែលខ្ញុំចំណាំទៅធ្វើវីដេអូឲ្យបងប្អូនទេសនានោះអញ្ចឹងយើងក៏មានភ្នាក់មួយទៀតបាទភ្នាក់របស់យើងអាកងគុកបងប្អូនធ្វើខ្លាំងណាស់ថ្ងៃនេះវាខានចេញយូរហើយវាបានឃើញអាព្រៃអញ្ចឹងបងប្អូនអញ្ចឹងចាក់ចុងបាត់អស់បងប្អូនចុងមិញបញ្ញាពេកចាក់មានអស់ណាសល់ប្រហែលខ្ញុំ5កងឥឡូវយើងសាវិញបងប្អូនហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរដោយសារព្រៃអត់ហ៊ានបងប្អូនអ្នកយើងយកមកដល់2សង្ឃឹមថាបើអត់មួយវាចូលមួយអញ្ចឹងណាតែឥឡូវវាអត់ទាំងពីរហ្មងអញ្ចឹងបញ្ជាក់ថាលោកនៅតំបន់នេះគឺវាអត់ហ៊ានទេបាទអត់ហ៊ានជាមួយធ្នាក់ទេតែបើសិនជាមានធ្នាក់បងគ្រូណាខ្លាំងអាចថាយកមកដាក់បានហើយបើនិយាយពីប្លង់វិញលែងនិយាយបាទប្លង់ស្អាតខ្លាំងមែនទែនតែពេលព្រឹកខ្ញុំអត់ដែរសាកទេបងប្អូនព្រោះលោកខ្លះវាប្រកាន់ពេលលោកវាជួនកាលវាចុះតែពេលព្រឹកពេលអីចឹងណាបើពេលថ្ងៃពេលល្ងាចអីវាអត់ចឹងណាអញ្ចឹងខ្ញុំលេងបានលេងតែពេលល្ងាចមកលេងជើងភ្នំឯម្ដងហ្នឹងគឺលេងតែពេលល្ងាចទេខ្ញុំអត់ដែរបានលេងពេលព្រឹកចឹងណាបងប្អូនអញ្ចឹងបើសិនជាមានលោកមេគ្រូណាគាត់ខ្លាំងអាចថាចង់មកលេងអីដូចខ្ញុំប្រាប់ចឹងទីតាំងគឺភ្នំរោមហើយនៅខាងក្បែរផ្ទះខ្ញុំដែរខ្ញុំមិនបានចេញឆ្ងាយខ្ញុំចេញក្បែរផ្ទះហើយអលក់ច្រើនណាស់បងប្អូនអលក់ច្រើនមែនទេប៉ុន្តែវាអត់ហ៊ានបាទអត់ហ៊ានហ្មងនិយាយពីអលក់វិញយំឡើងងាវឡើងមកដល់មិញហើពេញអត់វៃពួយវៃអីប៉ុន្តែវាអត់ហ៊ានហ្មងឥឡូវយើងទុកភ្នាក់យើងក្បែរនេះសិនហ្នឹងយើងទៅដោះអាសងគុកដោយសារអត់អីយើងទុកក្បែរនេះសិនហ្នឹងដោយសារនេះសិនដែរអោះឥឡូវយើងទៅដោះមួយទៀតបងប្អូននេះដើរសិនមកដោះយើងអមយកអ្នកមកពីរមកគ្នាពីរអ្នកគិតថាវានឹងដេញกันតែវាអត់ដេញហើយនេះជុំនៅខាងលើនេះក្បែរអូមែនទេព្រៃលេងគឺណាក៏មានដែរតែសំខាន់វាអត់ហ៊ានហ្មងយើងអត់ទៅមើលខ្ញុំនឹងទៅរមើលប្លង់ថ្មីណាមិនចិត្តនេះដែរទេចាំមើលខ្ញុំទៅរកប្លង់ថ្មីហើយគឺយើងយកទៅទាំងពីរអញ្ចឹងណាអាចខ្ញុំថតឲ្យបងប្អូនទស្សនាគ្នាហើយដើមនេះក៏អត់មានមេឃច្រើនទេបងប្អូនយើងដាក់ឡុកខ្ញុំគ្រូបងក៏មានបទពិសោធន៍គាត់ដឹងនេះនៅធ្វើឡើយគឺយើងដាក់មានតែបកងមួយចឹងនេះព្រោះយើងដាក់ចង់ឲ្យវៃប៉ុន្តែអាហ្នឹងបើលោកហ៊ានមកដល់ចុះលើមេឃកសីទីទូបឆាបទីទូបងបាយបដា ហ្នឹងជាទម្លាប់ខ្ញុំធ្លាប់ដាក់ចឹងតែឥឡូវរកលទ្ធផលមកគឺស្ពៃហើយបាទដោយសារវាអត់ហ៊ានហ្មងទាំងលើទាំងក្រោមគឺអត់ហ៊ាននោះហើឡើងទៀតនោះភាគច្រើនកូនបងប្អូនកូនរលកច្រើនហើយមេអាឈ្មោលធំធំវាអត់ហ៊ានចឹងអត់មានអីបងប្អូនវីដេអូនេះគឺមានតែប៉ុណ្្នឹងហើយខ្ញុំនឹងដាក់អាសងទុករបស់យើងចុះហើយក៏ជម្រាបលាបងប្អូនអរគុណច្រើនដែលបានតាមដានទស្សនាវីដេអូពីដើមដល់ចប់ហើយសូមកុំភ្លេចជួយចុច like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទអ្នកខ្លីលោកនេះហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូល្អៗចែកជូនបងប្អូនទស្សនាបន្តទៀតបាទអរគុណច្រើន bye.